ពងតែធ្វើការឡាយតលក់ផលិតផលជាហេតុធ្វើឲ្យមហាជនមានការតក់ស្លុតនិងព្រួយបារម្ភយ៉ាងខ្លាំងផងដែរយ៉ាងណាមិញរហូតមកដល់ថ្ងៃទី12ខែសីហានេះអ្នកនាងខ្ញុំបានបង្ហោះសារបង្ហាញពីស្ថានភាពរបស់ស្វាមីខ្លួនប្រាប់ទៅបណ្ដាមហាជននិងអ្នកគាំទ្រនៅលើបណ្ដាញសង្គម Facebook ថាឥឡូវប្តីខ្ញុំចេញពីសង្គ្រោះបន្ទាន់ហើយអរគុណសម្រាប់ការបារម្ភនិងសួរសុខទុក្ខព័ត៌មានលម្អិតខ្ញុំនឹងប្រាប់ពេលក្រោយទៀតឥឡូវគាត់នៅកាលម៉ែតរងចាំលទ្ធផល scan ខួរក្បាលម្ដងទៀតសិនសូមអរគុណជាមួយគ្នានោះអាចារ្យធំនគររាជក៏បានបង្ហោះរូបភាពរបស់លោកកៃដជាមួយនឹងខ្លឹមសារថាសូមសុកចម្រើនណាសម្លាញ់កៃដអចលនៈទ្រមបានធូរហើយវិញនេះចាប់ផ្ដើមឲ្យផលវិជ្ជមានសុខភាពបណ្ដាបណ្ដាហើយសូមប្រយ័ត្ននិងស្រឡាញ់សុខភាពណាបងប្អូនខ្វះកាល់ស្យូមខ្វះជាតិស្ករលើឈាមជុំវិញករណីដួលនិងវិកមាត់រឹងធ្ងន់របស់អ្នកកៃដនេះក៏មានបុគ្គលមួយចំនួនតូចបានធ្វើការបញ្ចេញមតិថារឿងនេះគ្រាន់តែជាការសម្ដែងរបស់អ្នកញងនិងស្វាមីតែប៉ុណ្ណោះខណៈក្នុងនោះមានបុគ្គលម្នាក់បានបញ្ចេញមតិវិភាគទៅលើសកម្មភាពរបស់ប្តីប្រពន្ធមួយគូនេះអនឡុងពេលកាត់ហេតុភ្លាមៗតួយ៉ាងណាដោយក្តីឈឺចាប់ទៅនឹងការបញ្ចេញមតិមិនសមហេតុផលមកកាន់ខ្លួនបែបនេះត្រាប់តែអ្នកនាងខ្ញុំបានបង្ហោះសារតបទៅវិញថាហេតុអ្វីមនុស្សមួយចំនួនចូលចិត្តសាច់ចំអកិតអកតិលើគ្រូសាខ្ញុំម្ល៉េះខ្ញុំមិនថោកទាបយកជីវិតគ្រូសាខ្ញុំទៅលេងសាច់ឡើយ